บาตาตัวนางสามแดงสายตนนิเตียมแรงตาเทวาตุกานาตุกรกะปีโนภัตรพรองยังเก่งกะลีเลียตุกึ่งเนยตุกพระบาทงามสามตุกปัจจาเป็นปัจจวาทิเกียอานอ้อยปังพระนิเพียงกับธรรมดาจับตามพี่น้องเองจับสำแดงตัดเจกว่าตัวปนชาอวสาเสสำตามปนตายพร้อมปันโตประยะจูอังแวงนามสำรังตาสับสานตามปนตรายเอกโนไอ้โลกเนยกจมเนสัตโตไตรบาปันพระคุณไตรทรงเนมันโตเทศนาอานุกรอปัวปารสานแต่จบปานโตโมหาอ้อยกัดเมียนไปงาประกอบเนียที่รู้ថាត់នៅក្នុងរាត្រីនេះគឺជាឱកាសមួយដែលប្រកបទៅដោយមហាលក្ខិតឫកយ៉ាងត្រចះត្រចង់ពោផងមហាអាចារ្យរបស់អលោកាលោកតានិងពុទ្ធបរិស័ទទាំងឡាយដែលកំពុងយ៉ាងកុសលចេតនាថ្លាសុធាឲ្យដោះផុសចេញពីសន្តានចិត្តគឺមានបំណងពងស្ដាប់នូវព្រះធម៌ទេសនាហើយក៏បានអរតនីនិមន្តអង្គអធិបតីអោយជាអ្នកសម្ដែងនៅប្រាសាទធម៌ទេសនាអធិបតីក៏បានទទួលភារៈភ្នាក់ងារជាធម្មកថាអ្នកសម្ដែងនៅប្រាសាទធម៌ទេសនាដើម្បីជាបដិការតបស្នងផ្លងសទ្ធាចិត្តដល់អស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយក្នុងឱកាសនេះដែរប៉ុន្តែប្រសិនបើជាអធិបតីសម្ដែងទៅហើយក្រៃបំលៀនខាងផ្លត់ក៏ខាតដោយបាត់បាតបាល័យទឹកដីបរនីមិនកបោះកបាយអធិប្បាយមិនទស្សនាដល់ក្រឹតបន្ទាប់ឬមិនសំរម្យតាមអធិស្រ័យនិស័យទឹកថ្លើមនៃពុទ្ធបរិស័ទអ្នកស្ដាប់ទូសូមពុទ្ធបរិស័ទទាំងឡាយអភ័យសន្តិទុអនុគ្រោះលោកលីអធិស្រ័យដល់អត្មាភាពដែលជាអ្នកសម្ដែងសូមប្រគៀនផងនិងចម្រើនផងนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะอะหังลิขญมนะโมบังคมนมัสการอตรีกราบนมัสการพุทธเสโทอัญจลิโยเลิกอัญจลีសោសេរសាពុទ្ធោបគមហថាដាក់ដោយសេរសីពុទ្ធសេធោវន្តាប្រស្រីសរពេជ្ជបុរីប្រសើរជាធំតមោនុតោលោកុតតមោព្រះអង្គឧត្តមលើលែងមនុស្សាទេវតាឥន្ទ្រព្រំបន្ទោបំបំបាត់បាពរិយណមធម្មសុខាវហង្អញខ្ញុំវន្តា
បងគុំប្រធមសុពណ៌ពេត្រានំសក្ដិសុបាយបាននិពានអរិយបតោទេវចនោជាមេរគាស្ថានសត្វសត្វមនុស្សាទេវតាអុយបានយងយល់ត្រៃត្រានអមតៈបរិយមោឃមកោសន្តិកាមោនំសត្វភុត្រៃដាក់ដល់ព្រះឋាននិពានជាទីទិពៈគូនទីភ័យភពកណ្ហានាមសង្ឃោវរវិសុទ្ធោអញ្ញមបន្ទាបង្គំប្រសង់ត្រត្រងរក្សាសិលសុទ្ធសិទ្ធោប្រសើរពេកុនសន្ត្រិនត្រយ៉ាងពុញ្ញាខេតាងអអង្គអរហន្តសង្រួមកាយាមេតាលឿនលន់ជាជាស្រែបុណ្យសុខសັດសង្ឃាយអណាសវោសមុទ្ធិយោសុខទួបណរាយឥតឋានលំនៅឥតអន្តរាយឥតក្តៅក្រហាយដូចក្តីបំណងចតនន្តរាធម្មង កេសេសានិលំដាប់ដំណរតបន្តពិបត្តិនមស្ការនេះតោខ្ញុំប្រកាសណាអាត្មាភាពគោមលើកយកបញ្ហាដែលយាយមជាពុទ្ធបរិស័ទទាំងឡាយកំពុងញាក់ណោគ្នាធ្វើនៅក្នុងឱកាសនេះគឺបុណ្យពុទ្ធិពិសេសបុណ្យពុទ្ធិពិសេសនេះក៏ចាត់ជារបៀបដែលគេធ្លាប់ធ្វើប្រតិបត្តិដោយព្រះអាទិរិយនោះមាន3យ៉ាងគឺ1ចងប្រពុតចាស់និងប្រពុតថ្មីឲ្យឆ្លងបារមីគ្នា2គឺអំពីបច្ចកលក្ខណៈគឺមហាពុរិស័កលក្ខណៈសង្កត់ពីរប្រការគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានត្រាច់រួចគ្រប់ហើយ3គឺពិធីបើកប្រណិតប្រណិតរបស់ព្រះសម្មាសម្ពុទ្ធក៏មាន5ត្រាច់ហើយដែរគឺ1មង្សចក្ខុគឺប្រណិតធម្មតា1ទុតិយចក្ខុគឺប្រណិតទុតិយ1បញ្ញាចក្ខុគឺប្រណិតឃើញអរិយសច្ចទៅ4 1ទុតិយចក្ខុគឺប្រណិតឃើញវិស័យរបស់សត្វ1និងសមន្តចក្ខុគឺប្រណិតឃើញជុំវិញ1ពិធីបច្ច័យវិញ្ញាណគឺជារបៀបដែលធ្វើដោយព្រះទេពតាព្រះពិធីបច្ច័យវិញ្ញាណនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បច្ច័យដល់ទ្រង់ឯងរួចត្រាច់មកហើយចំណែកពាក្យថាមាននោះគឺមាន5គឺ1ខន្ធមាមានគឺខន្ធ5បន្តរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណ2កិលេសមាមានគឺកិលេសបន្តរាគៈទោសៈនិងមោហៈដែលជាតួកិលេសធ្វើឲ្យបុរសស្រីបានដល់នូវសេចក្តីខ្វល់ខ្វាយក្តៅក្រហាយក្នុងចិត្តតបប្រមល់ធម៌ប្រពោទគឺសកលទួលទួលដល់សមោព្រាទីបុព្វត3គឺអភិសង្ខារមាមានគឺសេចក្តីប្រាថ្នាក្នុងភពទាំង3គឺកាមភពរូបភពនិងអរូបភព4មគ្គុលាមានគឺសេចក្តីស្លាប់5ទេវបត្តិមានគឺគោរបស់ទេវបុត្រគឺជាគោរបស់អ្នកធ្លាប់បានទទួលនូវសេចក្តីសុខដល់អត់អន់ដូចជាទេវបុត្របណ្ដាមានទាំង5នេះព្រះសម្មាសម្ពុទ្ធគោរពមកគ្រូនៃយើងព្រះអង្គធ្លាប់ពិចារណាដោយព្រះអង្គឯងរួចត្រាច់មកហើយគឺនៅតែយើងជាបតិកម្មតែបដោយឲ្យពី
ទាំងឡាយចាត់ចាក់ច្របល់នោះដឹកដល់ទៅតាមផ្លូវខុសផ្លូវដ៏ត្រេកត្រេកត្រអាលភ្លុកភ្លើនលោកលន់ពលប្របាទទីទីបំផុតពូសាទៅអរិយរតានិសាទឹកបរោះទាំងឡាយហេតុដូច្នេះហើយយើងត្រូវតែផ្ទៃយាក្នុងខ្លួនដោយខ្លួនយើងត្រូវតែសម្បត្តិខ្លួនដោយខ្លួនឯងគ្មានអ្នកណាក្រៅពីខ្លួនតែខ្លួនដោយខ្លួនទៀតទេគឺសង្ឃោប្រពុទ្ធជាថាដែលប្របរមបសុសនាចារ្យត្រូវសក្តិប្រពុទ្ធគួកុមារកសបត្តិមេត្តាក្នុងធម្មបតតកថាពាក្យ6ដែលមានបាលីថាអតាហិអតនោយធោកោហិញេធោបរោតិយាអតនាហិសតំទេណញេធំលបតិទុលភំប្រែថាខ្លួនជាទីពឹងរបស់ខ្លួនអ្នកដតីណាដូចជាទីពឹងរបស់ខ្លួនកើតព្រោះបុគ្គលអ្នកមានខ្លួនបុគ្គលល្អហើយរមែងបាននៅទីពឹងដែលគេបានដោយកម្រគឺបានសេចក្តីថាក្នុងព្រះពុទ្ធសាសនានេះគ្មានអ្នកណាមួយជាអ្នកចាំប្រទានរង្វាន់ឬជាអ្នកចាំដាក់បដាសាឲ្យវាបាននោះទេគឺសេចក្តីទុក្ខក្តីសុខក្តីរមែងតែកើតឡើងអំពីផលនៃកម្មរបស់បុគ្គលម្នាក់ម្នាក់ជាអ្នកប្រព្រឹត្តចំណែកគំនិតឯកថាទេវតាសពប្រទេយហើយប្រទានរង្វាន់ហើយទេវតាមិនសពប្រទេយក្រើកក្រោកដាក់បណ្ដាសាឲ្យវាបាបឬគំនិតឯកថាទេវតាគួរប្រយោលឲ្យមនុស្សឬប្រព្រំដាក់កំហិតកម្រិតវាសនានោះពពមែនជាសមាទិភិពពមែនជាជំនឿហេតុផលដែលប្រកបដោយបញ្ញាហើយក៏ពមមានក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាដែរក៏ដូចជាលោកីលោកតានិងសាធិសពរស់ទាំងឡាយធ្លាប់បានដឹងឮតាមរយៈពុទ្ធប្រវត្តិថាព្រះពុទ្ធគឺជាមនុស្សសក្ការពមមែនជាតួទេវតាឬព្រះវិស្ណុឬជាបរមទេវតាមិនចេះស្នាប់នោះទេដោយហេតុព្រះអង្គជាមនុស្សសក្ការហើយព្រះវិរិយៈធៀបដ៏ខ្លាំងក្លាបំផុតបានតាំងព្រះយាបានសម្ដែងនៅមុខកថាហើយក៏បានប្រកាសប្រាប់សត្វលោកទាំងមូលឲ្យយល់ពីសេចក្តីពិតថាទេសនានោះគឺស្ថិតនៅកណ្ដាប់ដៃរបស់មនុស្សមនុស្សជាអ្នកណៃវាសនារបស់ខ្លួនពុំមានទេវតាឬប្រក្រមមកចាឬផ្នែកវាសនារបស់មនុស្សទេហើយទៅទីមនុស្សដែរក៏មានមនុស្សមួយចំនួនឆ្លងពោលថាវាសនាមនុស្សម្នាក់ម្នាក់គឺទៅលើព្រមលិខិតឬទេវតាដែលជួយអស់ពាក្យសម្ដីនេះគឺជាពាក្យសម្ដីរបស់មនុស្សខ្វះសេចក្ដីក្លាហានទទួលចុះចាញ់វិរយៈធៀបបន្ថុសបន្ទាបអតិភិបរបស់ខ្លួនម្យ៉ាងទៀតមនុស្សទទួលនេះរមែងតែជួបទៅទុកសោកផលវិបាកជាច្រើនក្នុងដំណើរជីវិតនៅតលគំនិតក្នុងនយោបាយដើម្បីដោះស្រាយនៅបញ្ហាក៏តាំងវិលនៃនៅប្រកាយហើយក៏ផ្ដើមគុទាននៅថាជាតិនេះយើងអភ័ព្វណាស់ស្គាល់ទៅទុកក្រុមវិកិតឥតមេតាទេវតាឥតក្រងៃហើយបើសិនជាទៅបីខំស្រែកទៅបីខំដែរយ៉ាងណាក៏ពលមានទេវតាប្រអិនប្រព្រំលោកឋានលើមកចុះជួយខ្លួនឯងក្រៅពីខ្លួនឡើយ
គឺក្នុងព្រះដែលកម្មផលត្រូវបានអង្គៈមកហើយថាអ្វីអ្វីដែលមានក្នុងលោកនេះគឺសុទ្ធតែជាផលនៃកម្មដែលយើងបានសាងអំពីអតីតជាតិផងក្នុងជាតិជាបច្ចុប្បន្ននេះផងគឺយើងសាងកម្មណាយើងត្រូវតែទទួលនៅអំពើនោះគិតមិនរួចឡើយព្រះអិតដូច្នោះហើយបានជាព្រះសម្មាសម្ពុទ្ធបរមលោកគ្រូរបស់យើងត្រង់ចែងដល់ព្រះពុទ្ធភាសិតថាអតាហិអតនោយុធោតាមពីក្តីថាខ្លួនជាទីពឹងរបស់ខ្លួនម្យ៉ាងទៀតព្រះសម្មាសម្ពុទ្ធបរមលោកគ្រូរបស់យើងព្រះអង្គត្រង់បណ្ដោះគំនិតចិត្តស្វ័តទាំងឡាយឲ្យចេះទីពឹងខ្លួនដើម្បីរួចចាកទុក្ខភ័យដោយខ្លួនឯងបញ្ចេញឲ្យយល់សេចក្តីថាបរិសុទ្ធនិងមិនបរិសុទ្ធក្តីអាស្រ័យលើបុគ្គលម្នាក់ម្នាក់ជាអ្នកប្រព្រឹត្តព្រះពុទ្ធវចនៈដែលបន្តកម្លាំងចិត្តនៃសាវកោចេះទីពឹងខ្លួនឯងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សេចក្តីក្នុងមហាបរិនិព្វានសូត្រថាមនីយភិក្ខុទាំងឡាយអ្នកទាំងឡាយចូលយកព្រះទីកោទីពឹងខ្លួនឯងចូលយកព្រះទីពឹងចូលកំយកអ្នកដតីមកធ្វើជាទីពឹងខ្លួនឯងឡើយគឺក្នុងលោកសន្តិវិញ្ញាណតម្រឹងវិជាក្តីឬប្រសសម្បត្តិក្តីរមែងតែទៅកត់នៅក៏បុគ្គលដែលមានវិរិយៈទៀតផងតែគួរបំណងគុំមុតគូពីឧបសគ្គគ្រប់បែបយ៉ាងក្នុងដំណើរជីវិតហើយក៏សំដៅទៅជាសត្វបុរាណផ្នែកយើងវិធបានទួលថាវិចិត្រពរៀបមានមកពីរោគគឺពុំមែនមានសំមកអពីការបំក្រំអង្វកអពីប្រត្រំឬទេវតាផងណាឡើយនៅដូចនេះហើយគ្រប់សម្បត្តិទាំងឡាយទាំងដែលហូរចូលមកដល់បុគ្គលដែលបន្តឲ្យកោសច្ចភាពគឺសេចក្តីទុតិយមកគ្រប់បន្តពេលចាំព្រះវិស្នាឡើយម្យ៉ាងទៀតពាក្យថាបញ្ញាឬប្រាជ្ញាគឺកើតឡើងពីវិជ្ជាវិជ្ជានាំឲ្យមានវិន័យវិន័យនាំឲ្យមានសេចក្តីថ្លៃថ្នូរសេចក្តីថ្លៃថ្នូរនាំឲ្យមានគ្រប់សម្បត្តិត្រកសម្បត្តិនាំឲ្យមានធម៌ធម៌នាំឲ្យមានសេចក្តីសុខមនុស្សដែលមានវិជ្ជាលោកទុកជាមនុស្សគ្មានប្រាជ្ញាអបអរយកថ្ងៃគ្មានសេចក្តីថ្លៃថ្នូរទាំងអបអរទាំងកិត្តិយសម្យ៉ាងទៀតពាក្យថាបញ្ញានេះចែកជាពីរប្រការគឺលោកិយបញ្ញានិងលោកុត្តរបញ្ញាលោកិយបញ្ញាបន្តការចេះដឹងការយល់ស្គាល់នូវដំណើររីវត្តនៃផែនការនៃព្រឹត្តិការណ៍ផ្សេងៗក្នុងពិភពលោកលោកិយបញ្ញានេះគឺជាជំនួយជួយឲ្យយើងវាវៃក្នុងការប្រកបការងារឬមុខប្រកបជំនួយជួយប្រែតាមសមាជីវៈស្គាល់កលៈទេសៈស្គាល់ដំណើរពីរដ្ឋនៃពិភពលោកបច្ចុប្បន្នដែលជាសម្ភារៈនិយមឯពាក្យថាលោកុត្តរបញ្ញាបន្តថាចិត្តដូចថាព្រោះធម៌គឺសច្ចធម៌បើនិយាយតាមលោកុត្តរបន្តសម្មាគតិគឺការយកឃើញត្រូវនិងសម្មាសង្កប្បៈគឺការព្រះរាជត្រូវដែលជាបញ្ញាសិក្ខាជាក្នុងទទួលសម្រាប់នាំសត្វទៅកាន់ទីរំលឹកទុក្ខ
គឺប្រវិធានហើយដូច្នេះហើយបញ្ញាគឺជាអាវុធដ៏ប្រសើរសម្រាប់កតិកានៃព្រះស្នាគឺកិលេសអ្នកមានបញ្ញារមែងពិចារណាគុយទុរបស់ខ្លួនឯងមិនតកទៅអ្នកដទៃហើយដឹងខ្លួនឯងថាជាទេស័កនៃកិលេសតំណាគ្រប់ពីវិរិយបញ្ញាទៀតបញ្ញានេះគឺជាបារមីមួយក្នុងបណ្ដាបារមីទាំង10ដែលហៅថាព្រះសព្ទបារមីដែលព្រះបរមសាស្តាចារ្យនៃយើងត្រូវបុគ្គលជាច្រើនអនិច្ចមកហើយហើយក៏បានសម្រេចនូវព្រះនិព្វានសរុបសេចក្តីមកតាមពុទ្ធោវាដែលព្រះបរមសាស្តាចារ្យត្រង់សេចក្តីមកនេះគឺបុគ្គលម្នាក់ម្នាក់ត្រូវតែយកខ្លួនជាទីពឹងត្រូវប្រើបញ្ញារចនាជីវិតរបស់ខ្លួនដោយប្រើវិរិយៈធៀបដូចខាងទេជាមធ្យោបាយស្ពតនៅក្នុងឱកាសនេះអធិមាធិបក៏សូមក៏ពេលក្តឹកអស់លោកីរតានិងសាធុសពរទាំងឡាយដើម្បីមកពិចារណានៃសន្តានប្រពុតទៅរូបដែលមានក្រតយ៉ាងដែលយើងគួរធ្វើសក្ការៈបូជាគឺមួយវិតកៈមិត្រាគឺត្រង់ផ្នែកផ្ងាប្របាផ្ងាផ្ងាប្រហោះស្ដាំដាក់លើប្រហោះព្រះធ្វើសមាធិពីគុណវិសាមិត្រាគឺត្រង់ផ្នែកធ្វើដូចជាសមាធិដែរប៉ុន្តែដាក់ប្រហោះចូលខាងដែរគឺព្រះអង្គប្រពៃណីបីធម្មចក្រមិត្រាត្រង់ផ្នែកប្រហោះដាក់លើប្រហោះរបស់កដោប្រហោះខ្លះជាប្រហោះខ្លះដែលមានសន្តានដូចជាធម្មចក្រគឺព្រះអង្គទ្រង់សម្ដែងលោកធម្មចក្រប្រវត្តិនាគតប្រកលោកបញ្ចរគីពិគ្រូបួនអភយវិត្រៈគឺទ្រង់ផ្នែកខ្លះចូលខ្លះទ្រង់រៀប្រហោះចេញខ្លះចូលខ្លះគឺព្រះអង្គទ្រង់ប្រទានអភ័យដល់សត្វប្រាំបរមិត្រៈគឺព្រះអង្គត្រង់បកែព្រះទាំងពីរអោយទូលខាងមុខត្រង់ផ្នែកខ្លះចូលខ្លះគឺព្រះអង្គត្រង់ប្រទានពរដល់សត្វឯចំណែកសព្ទថាមិត្រមិត្រានេះគឺជាភាសាសំស្ក្រឹតភាសាបាលីថាសិទ្ធិភាសាបាលីថាមិត្រាត្រថាសញ្ញាជាគ្រឿងសម្គាល់ឬអាការៈឬបែបយ៉ាងឬសំខាន់ត្រង់ត្រីក៏បានប្រពុតរូបបីបែបទៀតដែលយើងគួរធ្វើសក្ការៈបូជាគឺរូបប្រណិតមួយរូបព្រះអង្គត្រង់ទោសឈរបណ្ឌបាទមួយរូបព្រះអង្គត្រង់ទទួលបរិវិទានមួយរូបទាំងអស់នេះសិទ្ធិជាតាមដែលអពីស្នាដៃនៃពុទ្ធបរិយយើងដែលគួរឲ្យកោតសេចក្តីស្រឡាញ់ធ្វើសក្ការៈបូជាតរិទ្ធោហើយជាទីក្នុងឱកាសដ៏ប្រពៃរបស់ពុទ្ធសាសនានេះអធិមាភិយក៏សូមលើកយកនូវអានិសង្ឃផ្ទាល់ចំពោះកលពុទ្ធដែលមានសភាស្រឡាញ់ចូលមកគួរក្នុងប្រពុទ្ធសាសនានេះដែរសាធុអរគុណលោកតានិងសាធុសត្វបរិសុទ្ធទាំងឡាយ